សួស្តីនេះគឺជា iPhone 13 Pro Max បងប្អូនភាគច្រើន ប្រើរបស់នេះហើយគឺឈឺក្បាលខ្លាំងណាស់ជាពិសេសនៅពេលដែលប្រើសុកសុកចេញពណ៌ខៀវពណ៌សឬក៏ឆ្នូតចេញខ្មៅល្ងិតជាដើមនោះតែជាហេតុធ្វើឲ្យបងប្អូនយើងចំណាយលុយជួសជុលវាម្ដងទៀតវាជាជំងឺសកលលោកដែលទទួលស្គាល់មិនថាប្រទេសយើងទេសូម្បីតែស្រុកគេក៏ធ្លាប់ជួបដែរខ្ញុំនឹងធ្វើការជួសជុលឥឡូវនេះព្រោះខ្ញុំស្អប់ជំងឺនេះខ្លាំងណាស់ហើយបងប្អូនអាចអង្គុយចាំយកបានមិនថាពេលព្រឹកពេលល្ងាចពេលថ្ងៃយ៉ាងយូរកន្លះម៉ោងអត់តែពេលយប់ទេពីព្រោះពេលយប់ខ្ញុំសម្រាកខ្ញុំនឹងធ្វើការជួសជុលអេក្រង់នេះដើម្បីឲ្យបងប្អូនយើងប្រើប្រាស់បានធម្មតានេះគឺជាប្រភេទអេក្រង់ស៊ីនដែលជារឿយៗវាធ្វើបាបយើងខ្លាំងណាស់មិនថាជាងទេក៏ធុញទ្រាំនឹងវាដែរតែពេលបានលុយគឺសងំក្នុងផ្ទះខ្ញុំធ្វើការវាស់ស្ទង់កម្ដៅខ្លាចមានដំបៅនៅថ្ងៃក្រោយខាតលុយមួយសាទៀតដើម្បីកុំឲ្យជាងតប៉ែធ្វើដដែលអេក្រង់នេះគឺជួសជុលរួចរាល់ហើយអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានរាល់ page របស់ខ្ញុំ។